tôi nơi na có ba nơi ná vậy tại cái tôi này nha ពលរដ្ឋរឧថាក្រុមហ៊ុនប៉ូលីនចិនដាបានសិតកសាងស្ពានទាំងអស់តាមផ្លូវជាតិលេខ4ហាក់បីដូចមិនសូវមានប្រសិទ្ធភាពនៅឡើយតែទោះយ៉ាងណាក៏ក្រុមហ៊ុនព្យាយាមបានបកស្រាយផ្ទុយពីពលរដ្ឋថាព្រឹកមិញនេះថ្ងៃទី14ខែកញ្ញាឆ្នាំ2024អង្គភាពធីនអឹមទទួលព័ត៌មានពីប្រជាពលរដ្ឋដែលធ្វើដំណើរតាមផ្លូវជាតិលេខ4ថាដូច្នេះតាំងពីព្រលឹមរហូតដល់ថ្ងៃត្រង់នេះមិនដឹងថាក្រុមហ៊ុនណាទេជាអ្នកទទួលម៉ៅការធ្វើផ្លូវធ្វើឲ្យមានការកកស្ទះយ៉ាងខ្លាំងខាតបង់ប្រយោជន៍ពលរដ្ឋជាច្រើនដូចជាពេលវេលាប្រេងសាំងម៉ាស៊ូតដែលយានជំនិះនីមួយៗកំពុងតែរអ៊ូរទាំបើយោងតាមប្រភពពីពលរដ្ឋថានៅចន្លោះស្ពាន PK 153ទៅ PK 154សូមស្ដាប់នឹងឃ្លីបដែលពលរដ្ឋផ្ញើជូនអង្គភាពសារព័ត៌មានខ្ញុំរូបភាពប្រមិនលើតាមលោកឌីងស្ពីនតាថានេះធ្វើនេះស្ទះមួយថ្ងៃមួយរាប់រាប់សិតម៉ោងមើលស្ទះហងៃគប់ការថាទាំងអស់ធ្វើការងារតែអញ្ចឹងអ្នកដែលបាត់បង់ខោខូចខាតគឺពជាប្រត់អ្នកដំណើរហ្នឹងឯងឆ្លើយតបនឹងព័ត៌មានខាងលើនេះដែរអង្គភាពធីនអឹមក៏បានសាសួរទៅជំនួយការប្អូនស្រីម៉ាត់នីតានៅក្រុមហ៊ុនប៉ូលីនឆេងដាឬហៅថាប៉ូលីនចិនដាហើយក៏បានឆ្លើយថាចាស់បងដូចដែលបានជម្រាបប្រាប់បងព្រឹកមិញអញ្ចឹងទី1ផ្លូវខាងមុខខាងក្រុមការងារកំពុងតែជួសជុលបានគាត់បិទផ្លូវដើម្បីជួសជុលប៉ុន្តែបន្ទាប់ពីបានដឹងថាស្ទះខ្លាំងខាងការដ្ឋានគាត់ក៏បានបញ្ជាឲ្យបើកចរាចរណ៍ហើយបន្ទាប់ពីនោះមកបើក10នាទីបិទ10នាទីដើម្បីឲ្យបានឲ្យឡានចេញហើយបើស្ទះខ្លាំងគឺឲ្យផ្អាកការជួសជុលផ្លូវតែម្ដងហើយចំពោះផ្លូវដែលមានគ្រោះធំធំនឹងគឺដំបងឡើយគឺក្រុមការងារគាត់ចាក់ថ្មធំដើម្បីក្រាលគ្រោះគាត់នឹងចាក់ថ្មតូចតូចអង្គ្រីតេតបន្ទាប់ទៀតព្រោះយើងធ្វើមានដំណាក់កាលមួយមួយក៏សុំការអធិស្ឋានពេលខាងបងអ្នកធ្វើដំណើរទាំងអស់ផងដោយសារតែខែភ្លៀងបច្ចេកទេសមួយចំនួនมันអាចធ្វើបានលឿនទេសកម្មភាពនឹងគឺជាសកម្មភាពមួយនៅក្នុងចំណោមកម្មភាពធ្វើការសាងសង់អញ្ចឹងវាស្ថិតនៅក្រោមគម្រោងការសាងសង់ថែទាំផ្លូវអញ្ចឹងរឿងស្ទះរឿងអីវាកើនតែរបៀបថាមាននៅលើនឹងអញ្ចឹងបើសិនជាបងផុសផ្សាយពីពួកខ្ញុំចឹងនិយាយថាអាចផ្សាយបានឲ្យបងនិយាយគឺត្រូវគឺអាចផ្សាយទៅលើរឿងនឹងបានហើយណាមួយគាត់ឃើញស្ទះច្រើនដោយសារឡានមកច្រើនអញ្ចឹងគឺគាត់ឲ្យបិទ10នាទីហើយបើក10នាទីវិញទៅឲ្យបើសិនជាវាស្ទះខ្លាំងហ្មងគឺយើងផ្អាកជួសជុលសិនចំណែកលោកអឹងលីជាអ្នកសម្របសម្រួលប្រចាំក្រុមហ៊ុនប៉ូលីនឆេងដាក៏បាននិយាយស្រដៀងគ្នាដែរតែលោកសុំរក្សាសិទ្ធិមិនអាចយកសម្លេងលោកទៅដាក់លើការផ្សព្វផ្សាយជាសាធារណៈបានទេតែទោះយ៉ាងណាលោកក៏សុំនាំពរបងប្អូនប្រជាពលរដ្ឋមេត្តាមានការយោគយល់ដោយក្តីអនុគ្រោះចំពោះការសាងសង់កន្លែងខ្លះធ្វើឲ្យមានការកកស្ទះលោកនឹងសន្យាថាខិតខំជាយាមរឹតបន្តឹងនៅការខ្វះខាតចំណុចណាមួយដែលមិនគួរកើតឡើងជាពិសេសនីរដូវវស្សានេះទៀតសោតប្រភពពលរដ្ឋខាងលើបានបន្តទៀតថាករណីភ្លៀងនោះជាកត្តាធម្មជាតិហើយតែបញ្ហាចំបងនោះគឺបញ្ហាបច្ចេកទេសផ្លូវវាងឲ្យបានស្អាតបាតត្រឹមត្រូវជាវាងបង្កការគ្រោះថ្នាក់និងបញ្ហាផ្សេងៗជាពិសេសបញ្ហាចរាចរណ៍ដែលមានការកកស្ទះវាបញ្ហាមិនបញ្ហាភ្លៀងបញ្ហាក្នុងការធ្វើបច្ចេកទេសផ្លូវវាមកស្អាតបាទធំធេងក៏ជាវិញការគូថាមកបញ្ហាផ្សេងផ្សេងទៅការស្ទះចរាចរណ៍ឬគឺជាងនេះជុំវិញករណីខាងលើនេះដែរក្រសួងដែលពាក់ព័ន្ធប្រហែលលោកបានជ្រាបអំពីទុកលំបាករបស់ប្រជាពលរដ្ឋហើយមើលទៅឃើញថាការបង្ហោះកាលពីម្សិលមិញនេះចំពោះក្រុមហ៊ុនដែលបានទទួលសិទ្ធិសាងសង់នោះមានការធ្វើចរាចរណ៍ដ៏ត្រឹមត្រូវដោយក្នុងគំនូសមហាជនគ្រប់អ្នកធ្វើដំណើរដែល
បានឆ្លងកាត់ការរដ្ឋានផ្លូវជាតិលេខ4ពួកគាត់ស្នើសុំដល់ក្រសួងសាធារណការនិងក្រុមហ៊ុនដែលទទួលសិទ្ធិទាំងនោះគួរត្រួតពិនិត្យឡើងវិញចំពោះការទទួលគម្រោងសាងសង់ហើយគួរអនុវត្តយ៉ាងម៉ត់ចត់មិនឲ្យមានការយឺតយ៉ាវដូចនេះពិសេសគ្រប់ផ្លូវវាងឆ្លងកាត់ដូចជាផ្លូវចុះឋាននរុអញ្ចឹងសូមឲ្យក្រសួងគួរពិនិត្យបញ្ហារបស់ក្រុមហ៊ុនទទួលសិទ្ធិនោះឡើងវិញពីព្រោះប្រជាជនលោកមិនបានយល់ពេលឃើញមានបញ្ហាបែបនេះពួកគាត់បន្ទោសតែរដ្ឋាភិបាលតែប៉ុណ្ណោះសម្រាប់ព័ត៌មាននេះដែរអង្គភាពធីនអឹមបានធ្វើការទំនាក់ទំនងទៅក្រុមហ៊ុនប៉ូលីនចន្ទារួចហើយដែរហើយក៏បានឆ្លើយខាងលើនេះដែរព័ត៌មានធីនអឹមគ្រាន់តែចង់សបផ្សាយព័ត៌មានពិតឃើញទស្សនវិជ្ជាច្បាស់ៗដោយមិនសំដៅធ្វើការរិះគន់បុគ្គលឬស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រហែសលើការវាយតម្លៃគុណសម្បត្តិរបស់មន្ត្រីជាសមត្ថកិច្ចណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាករណីខាងលើនេះវាទៅជាយ៉ាងណាដែរប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ